like a Hellcat. អូខេសួស្តីបងប្អូនបងប្អូនទាំងអស់គ្នាសូមស្វាគមន៍កាន់ឆ្នាំ KH Money Online អូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីដែលប្លែកនៅឲ្យសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះអូខេថ្ងៃគឺកម្មវិធីនេះអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះតាម link ដែលខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងគឺពុកម៉ែបងប្អូនចុះឈ្មោះភ្លាមគឺនឹងទទួលបាន50ដុល្លារភ្លាមតែម្ដងជាមួយនឹងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយកម្មវិធីមួយហ្នឹងគឺយើងមិនអាចដំឡើងនៅក្នុង Play Store បានទេគឺវាមាន website download អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងហើយចុចទៅគឺវាមកដល់ទម្រង់មួយនេះអូខេមកដល់ទម្រង់បែបហ្នឹងអញ្ចឹងនេះគឺជាលេខកូដរបស់ខ្ញុំពុកម៉ែបងប្អូនទាំងអស់គ្នា complete copy ហើយទៅ copy លេខកូដនឹងឲ្យជាប់ទៅចកតលឿននឹងទៅហើយ copy មកអូខេហ្នឹងហើយ copy លេខកូដនឹងមកហើយពុកម៉ែបងប្អូនទាំងអស់គ្នាអាចមើលមកខាងក្រោមនេះអូខេចុចពាក្យឡើងនឹងមកនិយាយទៅបើសិនជាចុចអត់កាតយើងចកតមកអូខេយើងចកតវាជាប់មកហ្នឹងហើយអញ្ចឹងនិយាយទៅវាច្បាស់ជាចូលម្ដងកម្មវិធីជ្រោមអញ្ចឹងពួកម៉ែបងប្អូនទាំងអស់គ្នាអាចដំឡើងវាទៅអាចដំឡើងហើយយើងចុច install វាទៅគឺហ្នឹងហើយអញ្ចឹងនៅពេលដែលពួកម៉ែបងប្អូនទាំងអស់គ្នាដំឡើងកម្មវិធីមួយនឹងហើយអូខេនៅពេលពួកម៉ែបងប្អូនទាំងអស់គ្នាចូលមកក្នុងកម្មវិធីនឹងហ្នឹងគឺវាលោតជាតម្រងបែបនេះអូខេគឺវាបញ្ជាក់ហើយនៅពេលយើងចុះឈ្មោះដំបូងគឺយើងទទួលបាន50ដុល្លារអញ្ចឹងពុកម៉ែបងប្អូនអ្នកនេះត្រូវចុះឈ្មោះនេះចុចពាក្យ Sign up នេះអូខេចុចពាក្យ Sign up ខាងក្រោមហ្នឹងទៅមុខទៀតអូខេមកដល់ឡៃតម្រងមួយនេះគឺវាក៏បញ្ជាក់ទៀតដែរជាមួយនឹងកម្មវិធីហ្នឹងគឺវាមាន2ជម្រើសសម្រាប់ពុកម៉ែបងប្អូនអ្នកនេះធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងអូខេទី1គឺ Facebook ទី2គឺ Gmail របស់យើងតែម្ដងអូខេហ្នឹងហើយចុះឈ្មោះមួយណាក៏បានដែរអូខេចឹងខ្ញុំចុះឈ្មោះជាមួយនឹង Facebook អូខេយើងចុចពាក្យ confirm ខាងក្រោមមក QQ ឆ្នោត Q នឹងទៅហើយមកដល់តម្រងនេះគឺយើងមិនបាច់ចុចទៅណាទីក៏បានដែរយើងចុចថយមុនទៅមិនបាច់ចុចនិចចុចអីយើងចុចថយទៅវាចូលមកដល់ក្នុងកម្មវិធីហើយអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាច្បាស់ជាមកដល់តម្រងមួយនេះហើយអញ្ចឹងមកដល់តម្រងមួយហ្នឹងគឺវាមានថាជាមួយនឹងការរកលុយរបស់វាគឺងាយស្រួលទេអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាសូមចុចមកកាន់ tray 3នៅខាងលើនេះមកខ្ញុំគូសហ្នឹងអូខេចុចឡើង tray 3ហើយគឺនេះគឺឈ្មោះ account Facebook របស់ខ្ញុំអ្វីដែលខ្ញុំចង់ផ្ដោតប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងគឺនេះខាងនេះអូខេហ្នឹងហើយឡើងក្លោននឹងពុកម៉ែបងប្អូនទាំងអស់គ្នាចុចមកអូខេហ្នឹងហើយអញ្ចឹងមកដល់តម្រងមួយនេះគឺពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវយកលេខកូដអ្នកណែនាំហ្នឹងយកមកដាក់ដើម្បីទទួលបាន1ដុល្លារបន្ថែមទៀតអូខេហ្នឹងហើយនេះគឺជាចំនួនលុយដែលខ្ញុំចុះឈ្មោះមិញហើយនេះគឺជាចំនួនកាក់
កាក់ដែលយើងអាចដូរលុយបានដែរអូខេឥឡូវយើងមើលទម្រង់ទី1ចំនួនថ្ងៃអូខេចឹងយើងត្រូវចុចពាក្យ line នេះហ្នឹងហើយចុចពាក្យ line ហ្នឹងតែដើម្បីយើងនេះថ្ងៃទី1វាឲ្យថ្ងៃទី1រហូតដល់ថ្ងៃទី7ហ្នឹងគឺទៅតាមនឹងពុកម៉ែបងប្អូនទាំងគ្នាអូខេចឹងខ្ញុំទទួលបាន 20k ហើយឃើញទេចឹងក្លោនទី2យើងទៅនេះនេះគឺជាលេខកូដរបស់ខ្ញុំបើសិនជាយើងshare ទៅឬក៏ពីណាគេចុះឈ្មោះទៅតាមទី3អ្វីដែលខ្ញុំចង់ផ្ដោតគឺជាលេខកូដអូខេលេខកូដចឹងយើងត្រូវមកដាក់មកនេះចឹងយកលេខកូដគេមកដាក់ lain ហ្នឹងមកតែសូមបញ្ជាក់ត្រង់ថាលេខកូដហ្នឹងគឺយើងអាចដាក់បានច្រើនដងអូខេហ្នឹងហើយចឹងពុកម៉ែបងប្អូនទាំងគ្នាអាចធ្វើការដាក់លេខកូដគេទៅហ្នឹងហើយខ្ញុំដាក់មិញហ្នឹងអូខេឃើញយើងទទួលបាន1 live ពុកម៉ែបងប្អូនទាំងគ្នាអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុចអូខេទៅឃើញយើងទទួលបាន $51ទេហ្នឹងហើយងាយស្រួលមែនតើអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចទម្លាក់លេខកូដនៅខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីដោះដូរគ្នាដាក់លេខកូដម្ដងម្នាក់ដើម្បីទទួលបាន $1ទៅវិញទៅមកអញ្ចឹងណាហើយមួយទៀតកុំភ្លេចជួយដាក់លេខកូដខ្ញុំម្នាក់មួយផងអូខេបើសិនជាពុកម៉ែបងប្អូនទាំងគ្នាដាក់អរគុណច្រើនសម្រាប់ការដាក់លេខកូដម្នាក់មួយហើយក៏ជាការលើកទឹកចិត្តខ្ញុំដែរដើម្បីធ្វើវីដេអូបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាឬក៏ដើម្បីបង្ហាញពីរបៀបដកលុយជាមួយនឹងកម្មវិធីមួយនឹងអូខេហ្នឹងហើយតោះឥឡូវយើងទៅមើលក្លោនទី4ទៀតនេះគឺដែលយើងនេះដោកាក់នេះពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹង1សែននេះ1សែននេះគឺចំនួនកាក់388គឺវាថោកមែនតើពុកម៉ែបងប្អូនទាំងគ្នាយើងមិនបាច់រើកាក់នឹងក៏បានដែរអត់បញ្ហាទេតែបើសិនខ្ញុំគិតថាកាក់នឹងបាច់រើក៏បានដែរសំខាន់នេះអូខេហើយយើងណែនាំសមាជិកទៅម្នាក់គឺបាន$1អូខេហើយមួយទៀតកន្លោនទី5ខាងក្រោមគេហ្នឹងអូខេកន្លែងនេះគឺយើងបវល់វាទៅបើសិនជាយើងហែងយើងអាចទទួលបានលុយលុយលុយពុកម៉ែបងប្អូនទាំងគ្នាលុយហ្នឹងហើយឬក៏ជាអាចកាក់កោថាបានអូខេឥឡូវចុចពាក្យ go មួយទៅព្រួយវាឲ្យបានតែម្ដងទេសម្រាប់ការបវល់ជាមួយហ្នឹងអូខេខ្ញុំទទួលបាន1 សែនហ្នឹងហើយអូខេហ្នឹងហើយហើយអ្វីដែលសំខាន់មួយទៀតពុកម៉ែបងប្អូនទាំងគ្នាខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងគ្នាមួយទៀតគឺរបៀបដកលុយអញ្ចឹងយើងថយមកហើយយើងចុចទៅកន្លែងសញ្ញា tray 3នឹងដែរចុចឲ្យ line នឹងហើយពុកម៉ែបងប្អូនទាំងគ្នាសូមមើលពាក្យ withdraw នេះណាចុច line នឹងមកអូខេអញ្ចឹងគឺយើងអាចដកតាមរយៈ2ធនាគារបានអូខេទី1គឺ PayPal ទី2គឺ Amazon កាត Amazon ហ្នឹងហើយអញ្ចឹងនៅពេលលុយប្រហែលមិនយើងអាចដកបានគឺ$100ពុកម៉ែបងប្អូនទាំងគ្នាអូខេនេះគឺវាបញ្ជាក់ឲ្យគឺ$100អញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាកុំភ្លេចជួយដាក់លេខកូនខ្ញុំអ្នកមួយអ្នកមួយផងខ្ញុំនឹងធ្វើវីដេអូបង្ហាញពុកម៉ែបងប្អូនទាំងគ្នាអំពីរបៀបដកលុយចេញពីកម្មវិធីមួយនឹងអូខេហ្នឹងហើយ
ចឹងអ្វីដែលខ្ញុំប្រាប់គឺអស់លីងហើយអ្វីដែលខ្ញុំបានដឹងពីកម្មវិធីមួយហ្នឹងអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែករំលែកពុកម៉ែបងប្អូនបងប្អូនទាំងគ្នាធ្វើការរកលុយជាមួយកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយចឹងបើសិនជាវីដេអូមួយនេះមានកំហុសខុសឆ្គងអីណាសូមអធិស្ឋានពីសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាផងអូខេចឹងជួបគ្នានៅវីដេអូក្រោយ